สสะภิกขุเวโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภิกขุเวโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภิกขุเวโตอะระหะโตสัมมาสัมพุทธัสสะนะโมอัลมาสยารัตถัสสะรัตนัตตยัสสะสาธุกังนะโมอัลเมะกาติตัสสะวัฏฏตยัสสะเปนะโมการัปปะเพเวนะวิกาชันโตอุปัตตวีตูลព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពសូមលើកហាត់ថាប្រណម្យបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យអរហន្តសម្មាសម្ពុទ្ធជាបរមគ្រូព្រមទាំងគុណព្រះធម៌និងគុណព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីតែប៉ុណ្ណេះសូមលើកហាត់ថាប្រណម្យបង្គំដល់សម្ដេចព្រះមហាសុមេធាអធិបតីព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្ដេចគ្រប់ព្រះអង្គសូមក្រាបថ្វាយបង្គំសម្ដេចព្រះពុទ្ធជ័យមុនីសូមក្រាបថ្វាយបង្គំព្រះវិមលធម៌ព្រះមុនីកោសលព្រះចរណវិជ្ជាព្រមទាំងសម្ដេចព្រះថេរានុថេរៈនវៈភិក្ខុសាមណេរគ្រប់ព្រះអង្គក្នុងដែនដីនៃសកលកម្ពុជារដ្ឋសូមចម្រើនពរដល់ឯកឧត្តមបណ្ឌិតជាចន្ទោអគ្គទេសាភិបាលកតយុសធនាគារជាតិនៃកម្ពុជានិងលោកជំទាវខៀវស៊ីណាព្រមទាំងបុត្រសូមចម្រើនពរដល់លោកជំទាវបណ្ឌិតជាសេរីអគ្គទេសាភិបាលធនាគារជាតិនៃកម្ពុជាព្រមទាំងថ្នាក់ដឹកនាំនិងសហការីមន្ត្រីរាជការអាចារ្យគណៈកម្មការពុទ្ធបរិស័ទមួយអន្លើដោយញោមញាតិទាំងអស់គ្នានៅក្នុងឧបឋានសាលាបុណ្យវត្តបទុមវតីក្នុងថ្ងៃកាន់បិណ្ឌទី7នេះទូលព្រះបង្គំខ្ញុំព្រះករុណាមានឱកាសដើម្បីថ្លាថ្លែងសម្ដែងព្រះធម៌ទេសនាក៏សូមព្រះរាជានុញ្ញាតអនុញ្ញាតនិងថ្លាថ្លែងសម្ដែងទៅតាមការចេះចាំលើសលួសខ្វះខាតបត់បាតយ៉ាងណាសូមព្រះរាជាទានទោសសូមសម្ដេចព្រះសង្ឃគ្រប់ព្រះអង្គមេត្តាខន្តីអភ័យទោសសូមញាតិញោមអនុគ្រោះនឹងបានថ្លាថ្លែងសម្ដែងតាមពេលវេលាគ្រានេះឯងសូមថ្វាយប្រពោប្រគេនពរនិងសូមចម្រើនពរសាធុវោអស់លោកអ្នកសាធុសពបរោះប្រុសស្រីទាំងឡាយនៅក្នុងវិរៈនៃកម្មវិធីបុណ្យដ៏ឱឡារិកក្រឹកក្រែងដែលមានឧខោសនៈស័ព្ទផ្សាយពុះទ្រូងមេឃជ្រែកសមុទ្រខ្យល់បំផ្លោងសំឡេងឆ្លើយឆ្លងពីវត្តមួយទៅវត្តមួយពេញទូទាំងដែនដីនៃសកលកម្ពុជារដ្ឋរដូវកាលនេះគឺរដូវកាន់បិណ្ឌភ្ជុំបិណ្ឌប្រជាជនខ្មែរទោះបីអ្នកមានអ្នកក្រអ្នកល្អអាក្រក់យ៉ាងណាក៏ចំណាយពេលវេលាធ្វើបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនេះដែរព្រោះបុណ្យនេះបានចាក់គ្រឹះយ៉ាងមាំជាប់នៅក្នុងហត្ថយវត្ថុនៃកូនខ្មែររួចស្រេចដ៏ជ្រៅទៅហើយពីថ្ងៃ1រោចខែភទ្របទដល់15ដល់14រោចនឹងគេហៅថាកាន់បិណ្ឌគេមកកាន់តាមវេនរៀងខ្លួនដល់ថ្ងៃ15រោចខែភទ្របទគឺមកជុំគ្នាគេហៅថ្ងៃភ្ជុំបិណ្ឌបុណ្យកាន់បិណ្ឌនិងបុណ្យភ្ជុំបិណ្ឌនេះបើយើងគិតទៅតាមប្រវត្តិត្រួសថាទី1គឺជាបុណ្យរបស់ពុទ្ធសាសនាជាប់តាក់ទងទៅតាមគម្ពីរដីកាគេហៅថាការបវារណាបច្ច័យ4ទំនុកបំរុងដល់ប្រសង់ក្នុងរយៈកាលចាំព្រះវស្សាជាការនាំគ្នាជួយថែរក្សាសាសនាសាសនវិធីឲ្យថិតថេរជ័យកាលបន្តទៅទៀតយកលំនាំតាមវិសាខាពីដើមបវារណានឹង3ខែពេញតែម្ដងដល់សម័យក្រោយមកមានការខ្វះខាតបន្ថយនៅត្រឹមតែ15ថ្ងៃគឺរយៈពេលកាន់បិណ្ឌនេះឯង
ôi tì pi chỉ bon cắt từ nhu rồi hai thà chỉ tẹt cái nan nộp bờ tin cứ thưa đam bây ở từ cổ so đòn bọc cà rây chôn để bạc bay chạy than từ lục hàng một hai đào tuôn nê ti chỉ côn lõ có thưa ở từ chun đào miệt đà bầy đà bảo đào tuôn nê ti chỉ sa lõ thưa chun kru ốp chia dìa trà đào tuôn nê ti chia chia pol rọt lõ thưa ở từ chun trong cuộc bọc bẹ bò rọc khmai để bàn to su bầu chia peli chỉ vậtដោយបបហេតុការពារជាតិសាសនាឲ្យរុងរឿងថិតថេរជ័យការរសាដីទុកឲ្យយើងរស់នៅទល់បច្ចុប្បន្ននេះឲ្យលោកបាក់បែកចែកឋានទៅហើយក៏ឧទ្ទិសជូនទៅដល់លោកហើយលោកនៅរស់ក៏ទំនុកបំរុងតាមបែបរស់ឯដើរតួនាទីជាពុទ្ធបរិស័ទល្អនាំគ្នាសិក្សាគោរពប្រតិបត្តិដើម្បីអភិរក្សថែរក្សានិងផ្សព្វផ្សាយសាសនានេះជាបន្តទៅទៀតតាមរយៈការសម្ដែងពធទេសនាបរាភវៈសូត្រសមាទានសិលអីជាដើមអញ្ចឹងទៅនេះលក្ខណៈត្រួសនៃបនកាន់បិណ្ឌភ្ជុំបិណ្ឌបើយើងសម្លឹងទៅកម្មវិធីមានលក្ខណៈពីរលក្ខណៈមួយហៅថាពុទ្ធនិយមលក្ខណៈមួយហៅថាខេមរនិយមដែលជាពុទ្ធនិយមពីព្រោះធ្វើទៅតាមគម្ពីរដីកាជាប់តាក់ទងក្នុងសាសនានិយាយជាមួយគ្នានឹងបនកាន់បិណ្ឌភ្ជុំបិណ្ឌឲ្យដែលធ្វើទៅតាមលក្ខណៈខេមរនិយមគឺជារបស់ខ្មែរយើងសុទ្ធមានន័យថាខ្មែរយើងរាប់អានពលឹងដូនតាតាំងតែពីមុនសម័យអង្គរមកម្លេះទោះបីព្រហ្មញ្ញសាសនាឬពុទ្ធសាសនាមិនទាន់ចូលមកក៏ខ្មែរមានវិធីគោរពរាប់អានដូនតានឹងជាប់ស្រេចមកទៅហើយដល់តែមានសាសនាទៀតក៏យើងបន្តបន្ថែមវិធីនេះដែលហៅថាជារបស់ខ្មែរសុទ្ធនោះក៏ព្រោះថានៅប្រទេសដទៃដែលគេកាន់ពុទ្ធសាសនាដែរអត់មានទេវិធីទាំងនោះមានតែខ្មែរទេដូច្នេះវាជាឫសគល់មួយសម្គាល់ថាជាវប្បធម៌ខ្មែររបស់ណាដែលមានតែស្រុកខ្មែរស្រុកដទៃកាន់សាសនាដែរតែមិនមានហើយរីឯជាប់តាក់ទងតាមគម្ពីរដីកាសាសនានោះមួយនោះគេថាជាប់តាមគម្ពីរធម្មបទអដ្ឋកថាដែលនិទានពីប្របាទពំពិសាធ្វើបុណ្យឧទ្ទិសទៅឲ្យញាតិវង្សានុវង្សរបស់ព្រះអង្គដែលកើតទៅក្នុងកំណើតប្រែតហើយមិនទាន់បានមកកើតជាមនុស្សហើយបានប្របាទពំពិសាធ្វើបុណ្យឲ្យទៅស្រាប់តែពួកប្រែតទាំងនោះបានចំណីអាហារបរិភោគនឹងរួចពីកំណើតប្រែតមកកើតជាមនុស្សទេវតាឲ្យព្រងព្រាតហើយរឿងនេះក៏មាននិទានក្នុងបត្រៃ3ដកជាប់តាក់ទងជាមួយនឹងតិរោកុដសោតដែលព្រះអង្គប្ររពក្នុងកម្មវិធីនោះធ្វើឲ្យប្រែតរួចចាកទុកធម៌នោះគឺព្រះសង្ឃតែងយកមកសូត្រជារៀងរាល់ថ្ងៃរហូតបច្ចុប្បន្ននេះហើយមួយទៀតតាមគម្ពីរបេតវត្ថុសំដៅទៅលើបត្រៃ3ដកមានភាគ56ជាដើមដែលនិយាយពីពួកស្លាប់ទៅដែលយើងហៅថាប្រែតនោះវាមិនទាន់អាក្រក់ល្អទេឲ្យតែអ្នកស្លាប់ទៅហៅថាប្រែតហើយអ្នកស្លាប់ទៅនោះបើគេមានបុណ្យគេទៅកើតកន្លែងខ្ពស់ដល់តែអ្នកអត់បុណ្យកំពុងតែដើររកកូនចៅត្រឡប់មកវិញយ៉ាងច្រើនហើយត្រូវបានបង្ហាញខ្លួនឲ្យមនុស្សសាមញ្ញឃើញក្នុងសម័យកាលនោះអ្នកដែលឃើញនោះក៏នាំគ្នាដឹងឮនិយាយឆ្លើយឆ្លងហើយបានដឹងពីគោលបំណងអ្នកទាំងនោះខ្វះបុណ្យខ្វះចំណីអាហារសុំបុណ្យសុំចំណីអាហារពីកូនចៅដូចជាកោលយៈអាមាត្យជាដើមបានដឹងទៅក៏នាំបរិស័ទនាំប្រជាជនធ្វើបុណ្យឧទ្ទិសទៅឲ្យទៅពួកប្រែតទាំងនោះបានទទួលចំណីអាហារនិងទទួលបុណ្យសោយសម្បត្តិទឹកក្នុងសុគតិភពយ៉ាងព្រងព្រាតអញ្ចឹងទៅហើយមួយទៀតធ្វើទៅតាមសត្រាវិជ្ជាធម៌ដែលលោកនិទានអំពីអ្នកមានរិទ្ធមានបុណ្យបារមីខ្លាំងប៉ាកែដូចជាមានលយថែមហាមោគលានថែឧបកតថែដែលលោកមានភ្នែកទឹកតិចទឹកចេះហោះចេះហើរដើរលើអាកាសជ្រែកមេឃជ្រែកដីក៏លោកបានជួបនឹងកំណើតអមនុស្សនៅលើដីនេះខ្វះចំណីអាហារខ្វះស្បៀងបរិភោគក៏ផ្ដាំផ្ញើតាមលោកឲ្យប្រាប់ដល់កូនចៅឲ្យធ្វើបុណ្យឲ្យផងគ្នាចង់បានចំណីអាហារចង់បានបុណ្យឧបគុតក៏យករឿងនោះមកសម្ដែងប្រាប់បរិស័ទក៏ធ្វើបុណ្យឧទ្ទិសជូនទៅចាត់ទុកជាការដឹងគុណមួយដែរឯចំណែកកពីសត្រាអានិសង្ឃបិណ្ឌសំដៅទៅលើធម៌កតញ្ញូសតពីព្រោះជាតួនាទីសម្រាប់កូនចៅធ្វើជូនដល់មេត្តាបិតាដែលបាក់បែកចែកឋានទៅលោកខាងមុខ
នៅក្នុងសត្រានោះលោកនិទានពីព្រះពុទ្ធឆ្លើយសំណួរអនាថបណ្ណកសេដ្ឋីដែលសួរព្រះអង្គថាម៉ែឪដូនតាដែលស្លាប់បាក់បែកចែកឋានទៅយើងអ្នកនៅរស់ស្រឡាញ់នឹកអាលឹកដល់លោកតើត្រូវធ្វើយ៉ាងណាព្រះអង្គថារៀបចំបាយបិណ្ឌបាយបាត់ត្បូររណ្ដាប់គ្រឿងបូជាទានធូបផ្កាភ្ញីពីដានសន្តិយាសម្អាតរួចហើយសមាទានសិលវេដាបាំងស្គលឧទ្ទិសកុសលផលបុណ្យទាំងនោះជូនទៅដល់មេត្តាបិតានោះចាត់ទុកជាកូនល្អបាលីគេហៅថាតេខេណាំងអនុបតិសតិឬតេខេណាំងអនុបតិសាមិកឲ្យកូនចៅធ្វើបុណ្យឧទ្ទិសទៅឲ្យគម្ពីរទាំងអស់នេះជាប្រភពជាប់តាក់ទងជាមួយនឹងបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌរួចលទ្ធផលដែលយើងឃើញត្រួសមកទទួលផលបានដូចជាម្ដាយឪពុករបស់ព្រះសិរីបុត្រពីជាតិមុនរួចពីកំណើតប្រែតទៅកើតឋានសួគ៌ម្ដាយឪពុករបស់សុបិនភិក្ខុក៏ទៅកើតឋានសួគ៌ម្ដាយឪពុករបស់ភិក្ខុបោតបាតនិងបងប្អូនញាតិដែលកើតជាកំណើតប្រែតអត់ចំណីអាហារក៏ទៅកើតក្នុងឋានសួគ៌យ៉ាងព្រមព្រៀតដោយសារបុណ្យកូនធ្វើនៅឯស្រុកមនុស្សនេះហើយជាកម្លាំងចិត្តជំរុញឲ្យមនុស្សដែលស្រឡាញ់ម៉ែស្រឡាញ់ឪស្រឡាញ់ដូនតានឹងឯងមិនបោះបង់ចោលទេក៏បានធ្វើក្នុងទីនេះខ្ញុំប្រកាសណាអាត្មាភាពសូមកោតសរសើរដោយស្មោះដោយប្រសាទោមនោសញ្ចេតនាជ្រះថ្លារបស់ឯកឧត្តមបណ្ឌិតជាចន្ទោព្រមទាំងញោមជំទាវជារៀងរាល់ឆ្នាំបានដឹកនាំកូនចៅបុគ្គលិកសហការីក្រុមគ្រួសារធ្វើបុណ្យសន្តាននេះជាហោហែទោះបីចូលឆ្នាំភ្ជុំបិណ្ឌបុណ្យកឋិនបុណ្យផ្កាបុណ្យវេបុណ្យដាបច្ចុះសេមាកសាងពហិអីហ្នឹងគឺឃើញក៏ក្រឹកឃើញក៏ក្រែងព្រោះជាពិសេសទៅទៀតនោះគឺឯកឧត្តមបានคลายខ្លួនជាតួនាទីជាកូនល្អផងជាសិស្សល្អផងជាប្រជាពលរដ្ឋដ៏ល្អជាគំរូសម្រាប់ប្រជាពលរដ្ឋផងជាពុទ្ធសាសនិកជនដ៏ល្អផងឆ្លៀតក្នុងឱកាសនេះទូលព្រះបង្គំខ្ញុំព្រះករុណានឹកឃើញអំពីបុគ្គល4ពួកដែលព្រះពុទ្ធទ្រង់ត្រាស់សម្ដែងក្នុងលោកនេះបុគ្គល4ពួកទី1លោកហៅថាតមោតមៈបរាយណូបុគ្គលដែលមកពីងងឹតហើយងងឹតរហូតទៅវិញក៏ងងឹតទី2ជោតិតមៈបរាយណូបុគ្គលមកពីភ្លឺសោះប៉ុន្តែត្រឡប់ទៅវិញងងឹតហើយទី3ហៅថាតមោជោតិបរាយណូមនុស្សនេះមកអំពីកន្លែងងងឹតប៉ុន្តែមកកាន់ទីភ្លឺហើយទី4ជោតិបរាយណូមនុស្សនេះមកពីភ្លឺហើយទៅវិញក៏ភ្លឺទៀតតើមនុស្ស4ពួកនេះមានអត្តន័យយ៉ាងណាទី1ថាមកងងឹតទៅវិញក៏ងងឹតនោះញោមមកមាននិស័យវាសនាកើតតនសាសនាពុទ្ធមកប៉ុណ្ណឹងព្រះអង្គនៅពៀនចោលយើងមែនប៉ុន្តែសាសនាព្រះអង្គនៅយើងមកតន់ប៉ុន្តែយើងនឹងឯងកើតមកហើយម៉ែឪក៏អ្នកមានសទ្ធាជាអ្នកធ្វើបុណ្យប៉ុន្តែកូននឹងអត់បានដើរតាមកលងម៉ែឪទេអាឡ័យភ្លើនហើយជួនកាលទៅអតិពលនៃការសែបគប់អូសទាញមនុស្សនឹងឲ្យកិច្ចអំពីផ្លូវបុណ្យអំពីផ្លូវម៉ែឪមនុស្សនេះអត់ចេះធម៌អត់បានធ្វើបុណ្យស្លាប់ទៅវិញទៅទេមកងងឹតហើយទៅវិញងងឹតទៀតឯបុគ្គលមួយទៀតមកពីភ្លឺក៏ប៉ុន្តែទៅវិញងងឹតឧបមាដូចថាពីមុនមកកើតក្នុងតកូលម៉ែឪចេះធ្វើបុណ្យសន្តានអីគេដែរតនសាសនាប៉ុន្តែដោយការសែបគប់មិត្តភ័ក្តិអូសទាញទៅលែងចូលវត្តលែងចូលវាលែងធ្វើបុណ្យអីទាំងអស់ទៅដើរផ្លូវខុសឬក៏ចូលលទ្ធិដតីទៅបែរទៅជាទរិះគុណតេះដៀលមើលងាយសាសនាជំនឿទំនៀមទម្លាប់ខ្លួនឯងបុគ្គលបែបនេះពីមុនមកភ្លឺដូចទេវទត្តជ្រះថ្លាឃើញព្រះអង្គត្រាស់ដឹងចង់មកបួសប៉ុន្តែសែបគប់ខុសមានអីទេវទត្តមានការយល់ខុសហើយទៅប្រព្រឹត្តខុសអញ្ចឹងទៅញោមមើលឃើញដែរហើយដល់ពេលយល់ខុសទៅទេវទត្តពីដំបងភ្លឺទីបំផុតចុងក្រោយទៅងងឹតធ្វើដំណើរខុសទៅវិញយ៉ាងណាមិញមនុស្សយើងខ្លះក៏ដូចគ្នាអញ្ចឹងដែរឯបុគ្គលពួកទី3ដែលលោកហៅថាតមោជោតិបរាយណូពីដើមងងឹតប៉ុន្តែឥឡូវភ្លឺពីដើមមិនទាន់សូវចេះដឹងធម៌ដឹងដឹងបុណ្យអីទេប៉ុន្តែដោយសារធម៌សែបគប់មានការសែបគប់ជាមួយភិក្ខុសង្ឃសែបគប់ជាមួយអ្នកចេះអ្នកដឹងធ្វើឲ្យមនុស្សនឹងបានលទ្ធផលល្អចេះដឹងតាមក្នុងមង្គលសោតក្តីក្នុងបរាភវៈសោតក្តីបុគ្គលណាទៅសែបគប់ជាមួយពីលគឺបុគ្គលនឹងคล้ายទៅជាពីលគេថាដើរជាមួយអ្នកលេងទៅជាអ្នកលេងដើរជាមួយនឹងអ្នកលួចទៅជាអ្នកលួចដើរជាមួយអ្នកធ្វើការចេះធ្វើការដើរជាមួយអ្នករស់ស៊ីចេះជំនួញដើរជាមួយអ្នកបន់ចេះធ្វើបន់
chẳng hay bán trên nơi không thò mà bót lục chân làng mong mà cái pi phía tờ bông dây thì thò xẹp cục ôi đó là bên nơi không thò mà bót nó lục phải chẹt tiếp thà cả xẹp cục nè cọp ngon từ cọp đôi cả đá so xe kêu bên đốt kêu xe có hôm bên đốt có hôm chẳng ai cồn dưỡng đôi cả đá so chẳng bữa xẹp cục trớ bữa xẹp cục khó hạt này hỏi bàn cáiประหยัด rừng thò xẹp cục na ai có nông men côn là sốt nó cái thà bữa lẹ bong mà nô piel mà xẹp cục bẩn đất cái thà men côn đọt đầm thà mà đo vậy bữa bô chia đó bữa côn chia bẩn đất cua bô chia ban men côn đọt đầm mà nô nâng là o na chết tập lư to từ một tiền ban chỉ lục lược là hàng thả tranh pin ở ngất mà càn lư ông cứ lì miel bị đám tranh khô na cái đào cặp sầm lấp mà nô là hốt đo cầm buôn rồi cày sập cầm buôn nè đấy cặp đo mà đai luôn anh tiết cặp đo pre tiếtปันติบำพดมาจูบเปรียโดลัทธิโดตุสนะบอกดาวลุมเป็นเจ้าบอกอาวุธจับโยปทอทวมปืนละออะไรองกลีมีรู้จักตกนเปียนบาดหายอยู่เมื่อกันได้ตัวใบปีมนยังทั่วกระกันได้ก็ปันพญาระลักดาวมาเพลละอทั่วอ้อยมนุษย์นี่พลื้สว่างมนุษย์ยังมันอาจละอตั้งปีเขมรมาตีเมียนคาลเมียนคอยการในตัวมันเจมันดังดอลทมเจทลายเจลังโยดังแบกลุนมาทั่วมนุษย์ละออันนี้ละอปะปีทลายทลาคลังนะโดยประกฏนั่นก็พระองค์แมนตรัสปีเขมรมาได้ปลัวแต่ทอแสบกุบนี่บ้านเชียวิสาขาคลายจีเนี่ยละใบระหดตลสอบทั้งไงชีตาประดำทันในใจก็แต่แสบกุบจมวยประซองเนาะสามณะเนาะโอ้ยสามณะนาเมเกนงทุ่มจิงเกเจ้าเตยกรุบรอบอ่านแสบกุบเตยเจ้าหนึ่งคลายจีเนี่ยเมียนเชียเศษไทยจีเนี่ยละใบขนมทั้งไงยานาคตวิสาขาเธอตามตาโรมือสามณะไอ้น่าเมียนตะเปรียจบปีเลือดเตะดาวยังชิงไอตัวทวายกุมเปรียสมรอบอ่านแสบกุบจมวยเปรียจับไปเป็นนอมาวิสาขาคลายเตยจีเนี่ยเมียนคลายเตยจีเนี่ยละใบละโหดมาดอลละเลยนี่ฮะเชียงปีปอนชนำห้อยเนียงแต่เนยทานซัวเนาะอัตอนบานมาคายเตกับปนกัตยุเนียงเนยแต่ละใบเป็นสรกมนุษย์ลุกทอมมากระทั่งยัยดาวเตสนาแต่ละโหดแค่นั้นวิสาขาตุกกมรู้ดอลละอสำหรับปชีเรียสำหรับปชีชนจำนวนคราวดาวกาแสบกุบดาวมาแสบกุบจมูกสามณะเนี่ยเจเนี่ยดังซ้อมโดยกิธานเนี่ยเมียนสถีก็จะนำตะใบเด้ตีมวยโจจัดแสบกุบเนี่ยเจเนี่ยดังตีปีโจจัดสวายโรสดับท้อตีใบโจจัดเถื่อบอลเถื่อเตียนนั่งเนี่ยเมียนสถีวิสาขามันตรำแต่ช่วยคลวนไอ้เต้นนักเคยปวดมาเตี้ยเอ้ยอันเมียนปวดมาได้เคลียมได้เถื่อบอลซอไอ้จังเตออะไรนั่งขณีการเชียเสไทยจีเนี่ยเมียนปนานากดเตออาจเตอนรุเตอแพรมันบานมาการเชียมนุษย์ที่จังอันช่วยปวดมาเตี้ยตึกโอเตียนปวดมาเอาหมอบอลเฮ้ยเกอดในไซบอลชิมวยโยมาไอ้เกเมาสปีดดอกมาร้องอดสดับลูกเตอดไอ้ที่ยมหมอกแคลมปีมุกลูกเตนึงอันนี้ยังไม่ก็ได้ก็วิสาขาเจตโอเตียนละโหดดอกแต่มัดเพียแต่น้องเพียอันเล็กก็วอดดอกเจ้าล้อคลายคลุนจีเนี่ยสดับทอยจีเนี่ยเธอละอ่อนเนียงเชียยิมตอลแต่บานจุกใจขนมการดักนอมมัดเตียนนี่ปะปีนะฮะจังบานวิสาขาแต่ดักนอมมาปกไม่กรมครัวซาดัลมาชาแต่เทมันเจ็ดเฟือบอลซอเอาเจ็ดเฟือบอลเฟือละออนละโหดดอลละปกเนี่ยคลุนเปลือกหายวิสาขาทำไมโกนนิชลาดนะเธอเอาปกเนี่ยเธอเอาปกเนี่ยพลื้สว่างปกเนี่ยเมียนดังทอไอซอบานโดยซาโกนดักนอมมาเลยปกดังหายการจิตใจไทยเมียนตรอบสมบัติสอบทั้งไงโดยซาบอลจ้าเฮ้ยกึศตะหกบอลจ้าอดสางบอลทำไมสลับเติมมันดังแต่การเอนาเทอะไรโกนดักนอมไอสางบอลทำไมเอาโกนนี่มาบ่มพลื้แมนนักเชียร์คลาคลังปิกละโหดดอลละจุลหายวิสาขาทำไมเตียไอ้อนาถบรรณกะเศรษฐีตั้งแต่ไปมาแสบกบจมวยประปุดคลายเตจีอะไรบอกคนคลายเตจีเนี่ยละใบตัวละสอบทั้งไงได้โอ้ยดอลละคล้วนละใบหายจ้องไอ้โกนคลายเจมนุละอ้อโอ้ยโกนแต่ดาวแสบกบเตจีมวยปองทงปองโตจ้องโอเตียนโกนไอ้ละอ้อมันดังเฟื่องไหมโรมาโยบายจูลโกนไอ้สนับทอเอาประคายไอ้โกนเนาะจ้องบานลุยใจจมวยมัดแพะเจแต่มาสนับทอโยลุยปะเขมรบานไอ้มาเตหรือไงตึกบางประคายทลายสดับทอไอ้ใส่ตึกมาสดับเทศหรือไงตึกบางประคายปกซัวถ้าคนไหนแต่สดับนั้นจำไม่อดเลยอะไรสดับเอาจำบุจำมาเกียร์ท่าแทนลอยเอาโอปมาทารอลไงเอามาร้อยเป็นบุจำเอามาปอนแม่ในปกแม่นะแม่นะมาเอาสดับเตียดกุยมือลุกได้ส่วนสังไอ้ก่อนทานจังตึกเป็นบานมาปอนนะแต่พอตอนนั้นเอาโซ่ไอ้ท่ามันเจ๋งการลุกเตะท่าดิสโรลไม่ไอ้ท่ามันเจ๋ง
ពុកថាអត់បានទេអញ្ចឹងទៅម្ដងទៀតណាចាំឲ្យក្រោយទៀតចាំឲ្យស្ដាប់ឲ្យបាន1000ហ្នឹងមកថ្ងៃនេះមកស្ដាប់ទៅស្រាប់តែតាំងចិត្តស្ដាប់មែនទែននឹកឃើញអូអញភ្ញាក់ខ្លួនហើយយល់ហើយតាមពិតអញអត់មានខ្វះអីសោះដីមានផ្ទះមានចំការមានមាសមានពេជ្រមានទ្រព្យសម្បត្តិមានអញអត់ខ្វះអញខ្វះតែមួយមុខគឺគុណធម៌បើអញអត់មានគុណធម៌ទេអញមិនអាចគ្រប់គ្រងរបស់ទាំងនឹងបានទេបើអញខ្លាយជាមនុស្សមានគុណធម៌អញជាអ្នកគ្រប់គ្រងរបស់ទាំងនេះបានឪពុកចង់ឲ្យអញមានគុណធម៌តើអូឪពុកល្អណាស់ថ្វាយអង្គមព្រះឲ្យត្រឡប់ទៅដល់ផ្ទះថ្វាយអង្គមឪមកឪយល់បំណងឪហើយលែងទាលុយថ្លៃស្ដាប់ធម៌ហើយណែការសែបគប់នាំឲ្យមនុស្សភ្លឺអញ្ចឹងញោមណាអញ្ចឹងបានថាពធនេះជួយវង្វេងជួយមនុស្សដែលកំពុងតែខឹងវែងសំបីអាជាតិសត្រូវដែលប្រព្រឹត្តខុសហ៊ានធ្វើឃាតដល់ឪពុកខ្លួនឯងទីបំផុតរត់មករកធម៌បានធម៌ជួយហើយអ្នកដែលមានទុកដូចជាបដាចាដែលប្តីស្លាប់កូនស្លាប់រួចម៉ែឪស្លាប់ភ្លើងឆេះផ្ទះអស់ទ្រព្យសម្បត្តិក៏ភ្លឺស្វាងដោយសារពធជួយចឹងបានអាចឧត្តមលោកជំទាវនាំគ្នាសែបគប់ជាមួយព្រះភិក្ខុសង្ឃជាពិសេសទំនុកបំរុងដល់សម្ដេចហើយមានការរាប់អានប្រសងទូទៅយ៉ាងច្រើននេះគឺជាល្អហើយគេហៅថាអ្នកមកពីទីងងឹតមកកាន់ទីភ្លឺឯមួយទៀតបុណ្យកុសលចាស់ដែលបានដឹកនាំមកឲ្យយើងភ្លឺហើយនៅតែភ្លឺតទៅមុខទៀតដែលគេហៅថាចោតិបរាយណូអ្នកភ្លឺហើយឥឡូវភ្លឺទៀតធ្វើល្អតាំងពីក្មេងមករហូតពេលនេះនៅតែល្អទៅមុខទៀតដូច្នេះមានតែពធនេះទេមានតែពុទ្ធសាសនានេះទេដែលអាចធ្វើឲ្យមនុស្សពេលចាស់ទៅបានសេចក្តីស្ងប់បានញោមឲ្យមានទ្រព្យសម្បត្តិប៉ុណ្ណាក៏ដោយទីបំផុតយើងមុខទៅនឹងស្លាប់កើតចាស់ឈឺស្លាប់ជាច្បាប់ធម្មជាតិអត់មានរត់ទៅណារួចទេ50ឆ្នាំទៀត100ឆ្នាំទៀតខ្សែករបស់យើងជៀនរបស់យើងនាឡិការបស់យើងវាទៅនៅដៃអ្នកផ្សេងអស់ខ្សែកយើងទៅនៅកគេជៀនយើងទៅនៅដៃគេទ្រព្យសម្បត្តិយើងទៅនៅរបស់គេអស់ហើយគ្មានអ្វីទេតែ100ឆ្នាំយ៉ាងយូរ50ទៅ100ឆ្នាំទៀតសំបីតែផ្ទះសម្បែងរបស់ដែលយើងស្រឡាញ់ទៅជារបស់គេទាំងអស់ដូច្នេះយើងត្រឡប់ទៅវិញអត់មានយកអីទៅទេមានតែបុណ្យកុសលហេតុនេះបានជាការកសាងសំបុណ្យនេះពិសេសថ្លៃថ្លាប្រពៃណាស់ចឹងបានបរោះម្នាក់នោះសុខចិត្តលះបង់អំពីអំពើអាក្រក់ដើរតាមព្រះទៅរហូតដល់បានជោគជ័យហើយមានអង្គលីមាលជាដើមក៏ដើរតាមព្រះអញ្ចឹងបានជាភិក្ខុសង្ឃមួយអង្គដែលម៉ែឪកាត់កាលចោលញោមមកគេដេញចេញពីផ្ទះពីព្រោះតែគេមិនជឿសាសនាកូននោះមកបួសហើយដល់បានបួសទៅទីបំផុតញាតិរបស់លោកបងប្អូនរបស់លោកដែលកើតជាប្រែតប្រមាណលោកនឹងជួយសង្គ្រោះរួចពីកំណើតប្រែតទាំងអស់ដោយសារការធ្វើបុណ្យតេខេណានុបទានដូចជាបុណ្យភ្ជុំបិណ្ឌក្នុងថ្ងៃនឹងអញ្ចឹងចឹងហើយបានជាក្នុងថ្ងៃនេះឯកឧត្តមលោកជំទាវញោមញាតិពុទ្ធបរិស័ទមានទធាជ្រះថ្លាធ្វើបុណ្យនេះចាត់ទុកថាដើរតាមផ្លូវល្អភ្លឺហើយនៅតែភ្លឺទៅមុខទៀតញោមណាហើយសូមបញ្ជាក់ថាគេថាមនុស្សមាន5ប្រភេទមនុស្សស័កមនុស្សសោមនុស្សរូបរាងកាយជាមនុស្សអនាគតទៅកើតមនុស្សទៀតព្រោះគេកំពុងតែកាន់ធម៌សម្រាប់មនុស្សចេះជួយមនុស្សទៅវិញទៅមកធ្វើល្អមនុស្សនឹងកើតជាមនុស្សទៀតមនុស្សទេវោមនុស្សសោះចេះចែកទានមានរសាសិលមនុស្សនឹងអនាគតទៅនឹងទៅជាទេវតាគេហៅថាមនុស្សទេវោឯមនុស្សដេរឆានណោកើតជាមនុស្សវង្វេងមិនស្គាល់គុណម៉ែគុណឪឥឡូវជាមនុស្សបណ្ឌតទៅមុខនឹងទៅជាសត្វឯមនុស្សសពេតតោឥឡូវនេះជាមនុស្សតទៅមុខជាប្រែតមនុស្សនេះលោភលន់ឃើញតែខ្វះខាតឃើញតែកេងកប់គៀបសកត់យកពីអ្នកដតីមនុស្សនេះខ្វះរហូតអនាគតទៅកើតជាប្រែតឯមនុស្សគេហៅថាមនុស្សសនេរយិកោមនុស្សនរកមនុស្សនេះរូបរាងកាយជាមនុស្សក៏ប៉ុន្តែទឹកចិត្តដូចនរកអញ្ចឹងខឹងប្រទះកាប់ចាក់ប្រទះវាយដំម្លោះហើយឥឡូវហ្នឹងមនុស្សតទៅមុខនរកអញ្ចឹងអ្វីទៅនាំសត្វឲ្យទៅកើតគឺថាលោភៈនាំមនុស្សឲ្យទៅកើតជាប្រែតទោសៈនាំមនុស្សឲ្យទៅកើតជានរករួចមោហៈនាំមនុស្សឲ្យមកកើតជាសត្វអេរឆានរីឯមានអ្នកសេចក្តីរឹងត្អឹងគេអូសទាញមិនបាននាំសត្វឲ្យទៅកើតជាអសូរកាយបើដូច្នេះហើយមានតែពធទៅជាថ្នាំតិចសម្រាប់ជួយយើងដូច្នេះសូមឧទ្ទិសកុសលផលបុណ្យដែលអាយឧត្តមលោកជំទាវធ្វើក្នុងថ្ងៃនេះឧទ្ទិសជូនដល់បុព្វការីជនមេត្តាបៃតាដូនតាម៉ាកងចឹកចែសោហៀទាអ៊ីពេកៅកងសោអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទុតិយទួតតាលេយលាដែលបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយក៏សូមឲ្យលោកមកទទួលកុសលផលបុណ្យសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នា
វិរៈក្សត្រវិរៈក្សត្រីបុព្វការីបុព្វបរោះខ្មែរដែលបានតស៊ូបូជាពលិជីវិតគ្រប់ចំនួនក៏សូមឲ្យបានទទួលកុសលផលបុណ្យនេះសោយសម្បត្តិទឹកតាមប្រាថ្នាសូមទេវតាអនុមោទនាកុសលផលបុណ្យផងនាំតំណែងទៅប្រាប់ដល់បុព្វការីជនផងសូមទេវតាអនុមោទនាបុណ្យនេះផងជួយថែអាសាការពារសម្ដេចគ្រប់ព្រះអង្គប្រធេរានុធេរៈគ្រប់ព្រះអង្គអាយដំលោកជំទាវសហការីទាំងអស់ឲ្យកាន់កិច្ចការងារអ្វីជោគជ័យមានន័យក្នុងឆាកជីវិតឡើងលៀបឡើងយោះឡើងសាក់ធ្វើអ្វីទេវតាជួយតម្រង់ដៃជួយតម្រង់ផ្លូវឲ្យចេះតែបានសុខបានចម្រើនសុខភាពល្អកុំឲ្យមានជំងឺកុំឲ្យឈឺអាពាធបៀតបៀនលហិតលហៃចុកដៃឈឺជើងឈឺក្បាលឈឺក្បូងតសៃតសងលងតគៀកបោះបំកោមពកអលោកកែវអលោកព្រះខ្លងស្រែងបាញ់ថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលើសឈាមលើសខ្លាញ់លើសស្ករលើសអាស៊ីតកងសែប្រែប្រាស់ផ្លាស់ចេញជំងឺចាស់ជំងឺថ្មីកុំឲ្យប៉ះពាល់លើឯកឧត្តមលោកជំទាវសហការីឡើយទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអសូរគេលើកគេតំកើងគេតំឡើងយុះគេតំឡើងស័កឲ្យជួបទៅនឹងព្រះប្រទេសទៅនឹងធរជួបទៅអ្នកល្អជួបទៅរឿងល្អជួបទៅសប្បុរសជារៀងរហូតតទៅឯកឧត្តមលោកជំទាវមានបំណងប៉ុនប៉ងប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាការសម្ដែងសន្មតចប់អេវ៉ាំង